ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2021លោកវត្តចម្រើនបានបញ្ជាក់ថាវៀតណាមពិតជាចង់ពន្យារពេលការប្រកួតព្រឹត្តិការណ៍ស៊ីហ្គេមឆ្នាំ2021ទៅឆ្នាំ2022លោកវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលហៅកាត់ថា NOCC បានបញ្ជាក់នៅព្រឹកថ្ងៃនេះថាវៀតណាមពិតជាមានបំណងចង់លើកពេលការប្រកួតកីឡាស៊ីហ្គេមលើកទី31នាចុងឆ្នាំ2021ទៅខែកក្កដាឆ្នាំ2022ពិតមែនដោយសារវិបត្តិនៃជំងឺ COVID-19 ប៉ុន្តែព័ត៌មាននេះនៅមិនទាន់ផ្លូវការនោះទេពោលគឺរងចាំកិច្ចប្រជុំបន្ទាន់មួយដែលវៀតណាមនឹងលើកយកបញ្ហាទាំងអស់ដាក់ក្នុងអង្គប្រជុំគណៈអចិន្ត្រៃយ៍សហព័ន្ធកីឡាអាស៊ីអាគ្នេយ៍ដើម្បីពិភាក្សាគ្នាមុននឹងសម្រេចនៅថ្ងៃទី9ខែមិថុនាស្អែកនេះរដ្ឋលេខាធិការក្រសួងទេសចរនិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិខេមសុកដដែលបានបន្តថាព័ត៌មានស្តីពីការពន្យារពេលស៊ីហ្គេមឆ្នាំ2021នៅប្រទេសវៀតណាមមិនទាន់ជាផ្លូវការទេ NOCC បានទទួលលិខិតពី NOC វៀតណាមថាអូឡាំពិកវៀតណាមមានបំណងចង់ពន្យារពេលរហូតដល់ខែកក្កដាឆ្នាំ2022តែត្រូវដាក់បញ្ហានេះទៅក្នុងអង្គប្រជុំគណៈអចិន្ត្រៃយ៍សហព័ន្ធកីឡាអាស៊ីអាគ្នេយ៍ដើម្បីសួរយោបល់សិនមុននឹងសម្រេចកិច្ចប្រជុំបន្ទាន់នេះនឹងត្រូវបានធ្វើឡើងនាវេលាម៉ោង1រសៀលថ្ងៃទី9ខែមិថុនាស្អែកនេះតាមប្រព័ន្ធ Zoom គូបញ្ជាក់ថាតាមគម្រោងការប្រកួតកីឡាស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមនឹងត្រូវដំណើរការការប្រកួតពីថ្ងៃទី21ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូឆ្នាំ2021ខាងមុខដោយបច្ចុប្បន្នម្ចាស់ផ្ទះវៀតណាមបានកំណត់កីឡាចំនួន40ប្រភេទដើម្បីត្រៀមស្វាគមន៍ការប្រកួតកីឡារបស់បណ្ដាប្រទេសនៅអាស៊ានប៉ុន្តែដោយស្ថានភាពជំងឺ COVID-19 ក្នុងប្រទេសក៏ដូចជាក្នុងតំបន់មិនទាន់ធូរស្រាលទើបវៀតណាមពិចារណាអំពីការពន្យារពេលទៅឆ្នាំក្រោយ